ខ្ញុំជាយេហូវ៉ាសុំចរចាចានេះគឺចេញពីមាត់របស់យេហូវ៉ាបងប្អូនចង់ស្ដាប់ដែរទេចង់ស្ដាប់អត់ឆ្លើយបើមិនចង់ទេអានឹងបច្ចៈនិយាយគ្នាចេះព្រោះអានឹងសំខាន់ណាស់បើខ្ញុំមិនចាក់គេថាខ្ញុំលាបពណ៌យេហូវ៉ា ក្នុង ពេល យុគ មិញ នេះ មាន រឿង មួយ ថ្មី រឿង ថ្មី នោះ គឺ រឿង អ្វី រឿង ថ្មី នោះ គឺ តាក់ទង ទៅ នឹង ការ វិល ចូល ស្រុក របស់ ពួក ខ្មែរ ប្រឆាំង ដែល បាន អះ អាង ថា នឹង វិល ចូល ថ្ងៃ ទី 9 ខែ វិច្ឆិកា នេះ គេ នៅ តែ ខិត ខំ ប្រឹង ប្រែង ស្រែក បំពល បង ប្អូន ថា គេ នៅ តែ មក គេ ស្រែក អញ្ចឹង ក៏ប៉ុន្តែយើងស្រាប់តែប្រទេសនៅព្រឹត្តិការណ៍មួយដែលខ្ញុំបាទចង់ជម្រាបបងប្អូនដោយខានមិនបានគឺយេហូវ៉ាយេហូវ៉ានោះគឺឈ្មោះពិតពេញរបស់គាត់គឺមូសុខូនោះគឺជាអនុប្រធានរបស់អាម៉ាស៊ីរ៉ាស៊ី ហាសំតកុកអាចង្រៃជាតិនោះបានប្រើយេហូវ៉ាឲ្យដើរតួម្ដងទៀតហើយគឺរឿងអ្វីទៅបងប្អូនអាចដឹងបានហើយថាយេហូវ៉ាបានត្រូវអាចង្រៃជាតិនោះបញ្ជាពីស្រុកប្រាំងឲ្យយេហូវ៉ាហោះចូលមកប្រទេសថៃ ក្រោយពេលដែលយេហូវ៉ាចូលមកដល់ប្រទេសថៃបានត្រូវសមត្ថកិច្ចថៃនឹងគេដេញចេញទៅអាមេរិកវិញពេលដែលទៅដល់អាមេរិកយេហូវ៉ានឹងដើម្បីជួសជុលមុខមាត់អន់អន់របស់គាត់គេហៅថាជួសជុលសភាពការដែលវាធ្លាក់ដណ្ដាប់ប្រជាពលរដ្ឋខ្មែរនាំគ្នាសើចនាំគ្នាចំអក ទាំងអ្នកកសែតតូចទាំងអ្នកកសែតធំរបស់បងប្អូនសិតតែសោចចំអកយេហូវ៉ាថាយេហូវ៉ាបរាជ័យមែនដែរទេឆ្លើយសិនមកយេហូវ៉ាបរាជ័យអញ្ចឹងបងប្អូនប្រជាពលរដ្ឋខ្មែរបានទទួលព័ត៌មាននេះទាំងអ្នកស្របទាំងអ្នកប្រឆាំងសិតតែក្រវីក្បាលថាអន់ចុយម៉ែ អូតាខ្លួនឯងសិតតែចូលមកតាមថៃតាមអីឥឡូវបញ្ជូនយេហូវ៉ាធ្វើតេស្តលោមើលគេដេញក្បាលចេញពីស្រុកថៃបាត់ដេញមែនពិតជាដេញមែនហើយណាឃើញទេអឺហើយអារឿងអន្តរជាតិខ្ញុំសុំរំលឹកបងប្អូនសាជាថ្មីចប់ហើយពួកឆ្កែប្រឆាំងនៅក្រៅប្រទេសបានត្រូវអន្តរជាតិអត់រវីរវល់ រឿងជាក់ស្ដែងយ៉ាងម៉េចពេលនេះរាំងស៊ីក្តីមូសុខហួរក្តីអាអេងឆៃអៀងក្តីអាណាក្តីតាំងអស់ហ្នឹងនិយាយឲ្យខ្លីទៅពួកអាឆ្កែប្រឆាំងនៅក្រៅប្រទេសទាំងអស់នោះសិតតែលែងហ៊ានស្រែកថាមានពួកអញមានបរទេសណាគ្រប់គ្រងទៀតហើយដោយសារអី តែសាតែសហគមន៍អឺរ៉ុបគេបានដេញក្បាលអាមេខ្លោងវាមានឲ្យកាន់មីក្រូនិយាយណាក្នុងប្រជុំសភាណាស់ក៏ដឹងពិភពលោកគេដឹងទាំងអស់លើកលែងតែបងប្អូនហ្នឹងគឺតែឈ្ងោកមិនស្ដាប់ព័ត៌មានអាហ្នឹងខ្ញុំជឿថាអត់ដឹងទេតែបើបងប្អូនស្ដាប់ព័ត៌មានបងប្អូនដឹងថាគេដេញក្បាលអាចរៃជាតិហ្នឹងអត់ឲ្យកាន់ក្បាលមីក្រូនិយាយនៅក្នុងកិច្ចប្រជុំសភា អឺរ៉ុបនឹងអាស៊ីអផខេអត់ឲ្យឃើញទេអានោះមួយទៅណែឥឡូវនិយាយពីរឿងអាមេរិកបើនិយាយពីរឿងអាមេរិកខ្ញុំមានព័ត៌មានមួយខ្ញុំចង់ឲ្យបងប្អូនស្ដាប់បន្តិចពីរឿងអាមេរិករឹតតែធ្វើឲ្យរាំងស៊ីបាក់មុខកាន់តែខ្លាំងហេតុអី ពួកឆ្កែប្រឆាំងនៅក្រៅប្រទេស
bắt mục dạng khăn nơi bêl đài sở than tút ảm rịch. Ban chôl tới chuộp xâm đại anh ca cua xong. Chỉ mùi nâng xâm đại để dụ rất tầm bần trầy hôn sản. Nhiê bêl thamay đi. Ất miên ban rùm lấp bì rương. Cầm lăng khmai bà chăng xôm bay tay mùi mạch. Ất tê. Hai, bố ạ đánh khmai bà chăng để nơi ai bò rật tê. Việc bàn sẵn thầm bà chế bằng vốn đang vi sẻ thầm bà chế. Nhưng sắp tam lai xô rồi bỏ bộ viên vi sẻ tha. Ảm rích. Kì khốn ta. Kì sẵn ngom cho bước sân đế ta sẵn bàn ơi. Kì tùm mau kì chết ta. Thứ anh cô xong chăng thế. Né. Kì thư kì hai tha. Ê mấy kì vi chăng vậy ta vi thi ca tút. Nè nghe. Chia vi thi rồi bỏ ca tút tê. Cái màu thơm ấy cái toán ấy nhé. À đi. Bạn chỉ có nhóm hiến thì nia chỉ mỗi bọn bọn thả. Sẽ hạ rất ẩm rệt ất. Ất bàn nơi bị cao ít nó ất vô chất tục đã. Chỉ mỗi nâng cầm lắng cho là ná bộ phở chàng. Cứ dừng miên hạt phó đôi tỏ tờ. Xong sẽ đạp. Nè. លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃទី 23 ខែតុលាម្សិលមិញនេះបានប្រាប់ឲ្យមន្ត្រីរបស់លោកខិតខំពង្រឹងនិងពង្រីកទំនាក់ទំនងជាមួយអាមេរិកបន្ថែមទៀតខណៈដែលលោកលើកឡើងថាទំនាក់ទំនងកម្ពុជានិងអាមេរិកមិនមែនចាប់ផ្ដើមពីចំណុចសូន្យនោះទេប៉ុន្តែគឺជាការបន្តនៅទំនាក់ទំនងល្អដែលមិនធ្លាប់មានពីមុនមកការបញ្ជារបស់លោកហ៊ុនសែនយ៉ាងដូចនេះធ្វើឡើងតែពីថ្ងៃប៉ុណ្ណោះក្រោយពេលដែលលោកបានជួបពិភាក្សា การเงียบจีมวยไอ้แก่รัฐตุธไม่ระบาดอเมริกันโลกพาทริกเมอร์ฟีไอ้แก่รัฐตุดำริทไม่ประจำกัมพูชีได้บานเป็นเชียร์ปีจมพอระบาดอเมริกขณะการมันจืดเชิดเกิดการเผยขณะระบาดกัมพูชีหนึ่งเหมือนกองตัวการพลัดพดระบบหรือรัฐทาปีบาตามระยะการปราอมเพื่อหังซาหรือตามรูปเพียบเซิงกล่าวปีตามใบประชีตภัยในบัตรตามสิกรีประกาศในปีรัฐพอลในสมัยประชุมเป็นองคณะรัฐมนตรีกล่าวปีไงที่มาเผยพรำคายตุลามาสลมิงโลกคนสาร ตุ่มเนี่ยตุ่มเดิมกัมพูชีหนึ่งสหรัฐอเมริกมันแมนจับดาวปีจำนวนโซนุตีคือจีการบรรทอนในตุ่มเนี่ยตุ่มเดิมละอ้อได้มันทลอบมีนปีมุนเมอร์ลูกคนสายก็บานนายน้อมดอกรุบกระซุ่งสถาบันหนึ่งรัฐบาลธนกรามชีตเติร์ดฟื้นสกามอภิบอัยบานเปิ่มเปิ่มขี้ขนมกาขัดข้อมบรรทอนปุ่งเริงหนึ่งปุ่งริจตุ่มเนี่ยตุ่มเดิมละอ้อจีมวยสหรัฐอเมริกมีนจีอาร์การสหการีบจำตีวีบอลคูบเลือกตีจัดซับในตุ่มเนี่ยตุ่มเดิมการตูดกัมพูชีอเมริกการจูบจุ
bắt khuôn ở Campuchia chỉ đàm xong chúng mình chúng ta sẽ hạ rõt Amrit bàn phát đàm tùm nợ tùm nợ ca tút đại phát tốt rồi bắt khuôn chỉ lực đồng bông chỉ mùi protein Campuchia nơi ngày tìm một phây bàm buôn khai mịt thổ nát chẳng nàm mùi bọn bàm rơi hà sập lực ủ bì rẽ nì dụ về tì ca nà cốt đa chìa mẹ chăm đô sẵn rào triêu cô nà dô bái thu lọc bàn thay bàm vật chút bàm ơn trả chiếc ca là bị ngay tìm một phây buôn khai tổ là thá sàn là phiếp tùm nợ tùm nợ Campuchia nâng Amrit như bên ít đòi xa sàn là phiếp nà dô bái nơi khnông protein Campuchia phóng nâng bảo hai là phiếp kỳ tiền bí miền chạm tía khnông ca cho chơi khí nha lăng vĩnh khnông ca có sang tùm nợ tùm nợ là ổ mùi còn ta lục bình chạy thay tùm nợ tùm nợ là ổ rừng mà là ổ rừng viên Campuchia nâng Amrit cứ ở sài lưu đầm nà ca nây là thị bảo chia thập vật tay nâng sật thị mà nút nơi khnông protein Campuchia đòi xa tài ni cứ chia protein bọt xâm khăn xâm rạp xa hạ rốt Amrit nơi khnông protein Campuchia tùm nợ tùm nợ viên Campuchia nâng Amrit trợ bàn kê mưu khuyên thá mình sâu là ổ bảo xa lợi nhiều dạy phía trong cửa này còn tại tùm nẹ tùm nâng này bạn bị vọt mực rốt thay đạp hiếp là ổ bảo xa làng vinh cửa phía lục Patrick Murphy bạn mực đo bảo tế Campuchia cả bị khai cảnh nhá cho nàm bị bọn đọc làm buồn chỉ mùi kia nút bị kháng sạp hiếp ẩm rích các bạn lướt làng thay Campuchia ai nâng tử tuốt bàn chùm nuôi phía xã hạ rốt Amrit chỉ thay vì cả bảo mạng mùa rồi đọc bay liên đồ lá khả nông cho nàm bị bọn mập hấy bảo xân bảo vọt ទឹកដីកម្ពុជាអូខេលឺហ៎សង្ឃឹមថាឆ្នាំក្រោយនេះអាមេរិកនឹងទម្លាក់លុយជួយយើងជាង100លានដុល្លារទៀតអូខេនេះគឺជាភស្តុតាងមួយដែលខ្ញុំចង់ជម្រាបប្រិយមិត្ត
មិត្តអ្នកស្ដាប់ទាំងអស់គ្នាឲ្យបានជ្រាបថាបើលោកទូតអាមេរិកតំណាងឲ្យសហរដ្ឋអាមេរិកមួយទាំងមូលគេយល់ព្រមសម្របសម្រួលគេយល់ព្រមទទួលស្គាល់និងសហប្រតិបត្តិការល្អជាមួយនឹងប្រទេសកម្ពុជាបានន័យថាគេកំពុងតែទាត់ចោលកម្លាំងខ្មែរប្រឆាំងដែលខុសច្បាប់ហើយមែនឬមួយក៏មិនមែនអាហ្នឹងវាងាយយល់ទេតែប៉ុណ្ណឹងតាវាងាយយល់តាណែបើដូចទូតមុនអាហ្នឹងបានគិតថាពិបាកបងប្អូនមានចង់ចាំបានណែការជំនន់មុនមិនអញ្ចឹងទេវាថ្លែងការឡើងមកវាឆាឆៅហ្មងវាធ្វើឲ្យមានប្រតិកម្មពីរដ្ឋាភិបាលពីក្រសួងការបរទេសយើងទល់គ្នាជាមួយសហរដ្ឋអាមេរិករហូតដល់ទៅជំនន់នឹងសម្ដេចនាយករដ្ឋមន្ត្រីគាត់ខឹងដែរគាត់ថាហេហែងខ្លាំងអាមេរិកទៅអាមេរិកទៅណែទាស់គ្នាណាមករយៈកន្លងមកដូចគេលើកបាញ់មិញអញ្ចឹងក៏យើងក៏ដឹងដែរមិនចាំបាច់ទៅពួកអ្នកសារព័ត៌មានអ្នកវិភាគព័ត៌មានទាំងអស់នោះទេអង្គភពប្រាជ្ញយើងនឹងដឹងច្បាស់ជាងពួកនោះទៀតហ៎មែនទេពីមុនមកវាអត់ល្អតែឥឡូវវាល្អហេតុអីមកល្អស្ថិតក្នុងស្ថានភាពដែលពួកអាដែងប្រឆាំងបង្កើតព្រឹត្តិការណ៍9វិច្ឆិកាឃើញទេឬមិននៅកន្លែងនេះបានន័យថារាំងស៊ីអស់អួតអស់ទាំងខ្នងបង្អែកសហគមន៍អឺរ៉ុបអស់ទាំងខ្នងបង្អែកសហរដ្ឋអាមេរិករួមទាំងសូម្បីតែប្រទេសថៃដែលនៅក្បែរខ្លួនយើងនេះប្រទេសថៃគឺជាច្រកប្រទេសតែមួយគត់ដែលជាស្ពានសម្រាប់ពួកអស់នឹងគេឆ្លងចូលមកស្រុកខ្មែរឃើញទេតែឥឡូវបានត្រូវប្រទេសថៃទាត់ចោលតែពួកនោះក៏នៅតែត្រដោះខ្ចល់ស្រែកនៅពេលដែលអ្នកសារព័ត៌មានគេស្រែកសួរដេញដោលថាមើលអៃអាដាមមើលលោកជំទាវតាមដែលគេដឹងគេថាថៃអត់ស្វាគមន៍ក្រុមប្រឆាំងឲ្យឆ្លងកាត់ប្រទេសគេទេតើមានច្រកណាទៀតវានៅតែស្រែកថាអត់ទាន់និយាយប្រាប់ទេអាចង្រៃជាតិនឹងវាសំភារមើលចូលភេកវាខ្ញុំខ្ជិលចាក់ឲ្យស្ដាប់ហើយបើបងប្អូនគិតថាខ្ញុំលៀបពណ៌ថាខ្ពើមឲ្យបងប្អូនស្ដាប់តែគ្រាន់ថាវាបាននិយាយអញ្ចឹងវាថាមិនអីទេមិនអីទេវារត់ច្រកឲ្យតល់តែឃើញហ្នឹងវាធ្វើយ៉ាងហ្នឹងរត់ច្រកតល់ឃើញបានន័យថាវាចង់ខ្លាំងជាងតម្រួតថៃវាគិតថាពួកវាហ្នឹងមកពីអាមេរិកមកពីបារាំងហ្នឹងគិតថាចង់មកឈ្នះអីណែតម្រូតថៃបានហ៎មើលហ្អែងចង់ហក់មើលឥឡូវនេះរបាំងខ្ញុំក៏ប្រាប់ឯងរបាំងដែលខាំងការវល់ត្រឡប់ចូលប្រទេសដែលពួកគេបានអះអាងថាចូលថ្ងៃទី9ខែវិច្ឆិការនាងមាន2រនាងផ្ទាល់ហ្មងគឺស្អីខ្លះនៅណាឆ្លោយត្រូវរនាងមាន2ឯងឥឡូវហ្នឹងឧបសគ្គមាន2ភូមិសាស្ត្រដែលមិនអំណោយផលឲ្យគឺមាន2ទី1គឺប្រទេសថៃហ្នឹងបងប្រទេសថៃជារបងដ៏ធំមួយដែលពួកហ្នឹងមិនអាចផ្លោះផុតបានទេហើយទី2គឺសមត្ថកិច្ចយើងហ្នឹងខ្មែរយើងហ្នឹងឯងវាមកមិនរួចឥឡូវវាត្រូវលោតផ្លោះរបង2ដើម្បីឲ្យចូលមកដល់ទីក្រុងភ្នំពេញដើម្បីចាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានដោយអ្វីដែលពួកវាអះអាងវាត្រូវលោតផ្លោះរបងដល់ខ្ពស់និងដល់មហាសែនគ្រោះថ្នាក់2តប់មែនឬមែនបើមែនសុំខមមិនលេខ2បោះបានអាហ្នឹងឲ្យដឹងបងប្អូនប្រកាសជាយល់2ហ្នឹងមែនហ្នឹងឯងឥឡូវនេះបងប្អូនណាខ្ញុំនិយាយរឿងមួយឲ្យបងប្អូនស្ដាប់ខ្ញុំឃើញនៅក្នុងសង្គម Facebook ខ្ញុំឃើញអាសនតារាខ្ញុំឃើញអាឡុងឃើញអាសម្រែកអាប៊ុនតាញ់អាស្អីស្អីកំបិចកំពុកដែលវាស្រែកក្នុងប្រព័ន្ធ Facebook ហ្នឹងវាស្រែកថាម៉េចឯង
Vìa tha phê ni Rít ra tha phí ba tì krong phân bình Chỉ đó bà lúc hôn sáng cầm bông tay phây chú lô chú lô Đời xa vìa bán khơi cầm lăng xa mắt ta cách prong priết Cầm bông tay đắc bằng riêng nơi prong đàn thầy Hỏi vì miên chẳng video thiệt Vì dô mà chạm bằng hàng, vì dô mà bằng họ Châm nói đi Châm chăng chìm riếp nâng quần dươn bong phá ôn ở chắc bác mặt tạch Số thả táo ta sở văn anh tự tui sko thả miên ca bùng riêng cầm lăng nơi bùng đài mê đài tì Bà mang ngay ạ Rồi hốt tôn nha thang ngay bông Số thả ta sở văn anh tự tui sko lót thả tổ tui sko Khi ông bàn khơi chẳng mẹn Khi ông bàn khơi chẳng mẹn Chứ bờ ta sở văn anh tự tui sko hết ấy ta sở văn anh nơi thả là ta phì ba nha ọt phây Ok, dẫn chạm xông chùm hiệp chùn Ní cư chia cà tắp bạc cách Biết tha cà tắp bạc cách Khóc bí phía đặc cách Phía đặc cách Ai thơ có bán, mình thơ có bán Cà tắp bạc cách cứ trở tại thơ đói chạm bạch Hết ấy Hết ấy chạm bạch Trở miên ca prong bà giáp xâm bao mà lại Bởi ta sẽ bán ấy thật kia ở chỗ phong năng No Bọn phá ôn nơi mình toàn dân tế thả À lớn xong ốc bỏ má ở bọn phá ôn sẽ đọc Rương bùi Rương đi cứ cao miên lá ớt khăn ông bỏ tế Xem xem tiết nơi lớn bị phục lộ Tay xong lớn ổ tí ho môi ở sẽ đọc ổ tí ho thả nơi Nơi sọ bè ăn Nơi ở chân chọc Nơi sọ bè ăn Sắp tại miên krom ai xí Kê bán chánh bỏ cát thả Nâng miễn ca bằng tu cỡ bay Nâng khăn ông vị thi ấy mùi Cái này, cái lõ mát rõ miễn À nâng kì hai tha bắt cùng riêng Là bánh kì lên chân Là bánh sẵn kriêm chất xác kì lên chân Sẵn kriêm chất lộp kì bánh chân Thlop lưu đại ọt xa lòi Chân bộ ai xin nâng việc cùng riêng Thà nâng bằng tu cỡ bay Nơi cả lãnh đi, rưu mùi còn nơi cả lãnh đục Xua thả ta ở bờ lý, bờ răng Kì triêm đại ọt Chào lời Cư dương bàn khơi bờ lý, bờ răng khá đây Bờ lý ông lê khá đây, á lâm bông khá đây Kì trâu tới riêp trong cầm lăng triêm Triêm tốt hai Thoáng thả ca cầm riêm đục bất Rưu mùi còn mình bất Tại phía ra cách ở bó xa mát ta cách Trời tại triêm Cá tắp bà cách xong tố Mẹn phía ra cách Cá tắp bà cách Chẳng bằng bà ôn mình chẳng lại tê Dôl bán đại ọt Công chưa Chẳng xô thả ra thả phía ba bà răng nâng cái phây ấy Cái mình ai chắc tốt thả nâng cứ chỉ rương phây ấy thế Anh nó cứ chỉ rương Cá tắp bà cách Rộp bò Sa mát ta kệch Kế trời tài triêm Túc tùl Đòi xa ấy Mến túc mình áo ấy bộ nâng máu đi Miên bóng bộ nạc lạc Dô chả lo mạc lại nâng tiết thật triêm nó túc ấy Sao ai lấy xuống ra Mà tùl nâng máu đi Đã cầm lăng sa mát ta kệch Nơi chọc bài bài cái đây Nơi chọc đỏ tay tiệt cái đây Xuống tham miên bán túc Cắt bóng bộ Và chia bộ lọ có khmai dương Đại chanh chôl rộng xì nấu mọt chó rộng đại nâng đại rử tê Chá lòi Chá lòi ạ Miên hai nữ Miên toán chắp ban ở nam ở nè Rư mươi có ham khót bóng phô đại chá lòng đại Tàng chanh tàng chôl hổ xì rư mươi có tư phía ba chân ngư rư mươi Tư anh nà tư tư Kê mân khó tê ai ta tớm tớ sốp chắp bắp tư cho Ta chợ chân diêm thử ấy Hả lời chùm hiếp thoáng Cứ dìm bộ nẹ tô Đại ban trâu tà la ca Kế Cắt tô rồi hỏi Viêm biên phẩm bốn nẹ ăn biên phẩm man nẹ nó Khi mình ban sốt chứ mua Cứ kế khlai bộ năng bàn lòng luôn Bẹ mua bẹ cà ma Hãy chết chôn mốc vừa chia bỏ chia bỏ rắc thòm mà đá Tốt
tôi chia à rang si cái đôi tôi chia à mình rang si cái đôi snap toàn đại tì kê khai à cái này nè bị phố viết bạc cát thà viết trôi xét thà viết trôi mà buồn viết sẽ thà viết ngay phẩm buồn ngay phẩm môi ngay phẩm bơ viết máu ơi tê sẽ là viết máu tăng biển lời bạn này nè nhưng mày đừng dương lấy không dây chẳng kê bạc cát thà nâng bằng tu cơ bay khăn ông thì viết bôn đây môi có phần tái kê tới chặt ca viết mơ viết tăng bị môn bột đó không môn thay là viết cầm riêm nó bố vì ai mau chân bờ mau chân cái chạp hai bờ sân chỉ là bốn ai mau chân nghe nè sao mắt ta cái khai nụ thời miên tụ ạ à, nụ vót sao bạc bàn dô lức xong dây dân chẳng bán phá ôn cũng kết thả kê tờ kha khen khi ông khơi và xua ở dưới rồi việc sai vậy việc thao ở cầm lăng sẽ mắt tạc cách nâng đạp vùng ri đầm bay khót khen mình aoi bỏ chia bồ rắc nơi thấy á ai vừa đầm nào châu bà tê khám ai bàn mẹ nà khót đấy ắt mẹ nà khót bong phá ôn tê bong phá ôn chơi mà chọc màu lên ai xong chắc bác thảo cái màu lên bọn ông tu bọn em chơi màu chọc mẹ nà khót bong phá ôn tê bị phụ bong ôn khmien nơi khăn ông bằng chi đại kê trở chập khuôn lời dù đại tì sạp toàn nó không vậy không để dê mạnh mạnh nên để dê ẩm pí cầm lăng xa mắt tạc cách đại đạc phùng rí dìm cám tam phùng đại rương viện chẳng xong cùng chung mặt cùng bụi và rộng kê đã chắp ta à phẩm buôn nẹ nông tê dô đại tỷ anh có mau cầm mân ấy à rắp tha ấy xì ấy khai mẹ ta không mẹ nà khai à phai ấy đi à phai anh bụi anh đi tê đại khai mình hiền màu đục dương thì dê đời nghe nhì bảo bụi anh bất chỉ khai hàn mẹn anh tin sẽ bắt chân hóa cho mà bôi cho tông mà ấy mau mau anh khó đấy à hả anh khó đi hai chân ấy mau tam bôi pet có mau ăn miên anh khó đi miên đi mà tôi là mau đi dương ăn toàn miên khơi sẽ ra cho rồi môi cho ca này nó ấy thả ở khó bố ấy mình ở chỗ mẹ nè tại miên cá chặt luôn à nó anh khơi miên mẹn khót đấy nè bịa khót mình ao chốn nâng chôn máu trời kì chạp luôn khóc nè mẹn rư mẹn bằng bồn nhé bánh hà nè ở đạch thì kìa mà nóng tiệt bịa chạp luôn hơi nâng bịa ham khót mình ao chốn sốc khóc nè bịa bi nâng mình trời kìa lời chắp khuôn cứ chắp tam sao thì ca là ca khoát mình ao châu án nâng chỉ rương xây tại mà tôn mau đi ắt miên này na thật bất mình ao nẹt châu lòi chơi mà cho mệt rồi vui còn mệt anh nâng dương dây ba nhà nâng ở tách thì hai phụ nâng bị chết tại bẩm poloi dây pin mà ngay khi em sắp đáp à gì giờ đây khi em sắp ờ gì hua gì hăng ngay đang ở bên lắc hương gì hua lấy cho đo gì hương gì hua người ta cho nhé xem phát rương ở sầm nói mua ai bằng ốm cầm áo chặt giống chết là liệp bò mà mình chắc cứ mình bàn à rương gì hua say kỹ năng gì hua nó nghe cứ quát bàn lang sầm phía chỉ mua nó à gì sợ này nè phía này nè chẳng mơ nhóm chùm hiếp ở sạp ở vị trí ba nơi bên này nạ cả xe kể đánh đau lấy cắt cột tòa prai có biết tòa prai chứ dì hùa tòa prai ràng si bàn prai dì hùa ai mò xong phía chứa môi nâng à dì xảy
ដើម្បីបង្កើនភាពកក់ក្ដៅដល់សកម្មជនរបស់គេក៏ប៉ុន្តែផ្ទុយមកវិញនៅពេលដែលជាហួស្មារតីគាត់វាមិនគ្រប់គ្រាន់គាត់បាត់ម្ចាស់ការពាក្យថាបាត់ម្ចាស់ការនេះបានធ្វើឲ្យយេហូវ៉ាបានទម្លាយការពិតក្នុងបេះដូងរបស់គាត់ចេញមកនោះគឺអ្វីគឺយេហូវ៉ាបានផ្ដោយពាក្យអង្គវកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមេតាបើកច្រកបើកផ្លូវចរចាឲ្យពួកគាត់បានចូលប្រទេសខ្មែរផងរឿងនេះគឺជារឿងពិតពេលណាខ្ញុំនិយាយចឹងទៅបងប្អូនថាវាមិនដែលវាមិនដែលគេប្រកាសលងលងសត្វតមកងើបឡើងបាក់បោងើបឡើងចាប់ហ៊ុនសែនប្រងព្រឹត្តរឿងអីមកសុំចរចាបងប្អូនយេហូវ៉ាសុំចរចានេះគឺចេញពីមាត់របស់យេហូវ៉ាបងប្អូនចង់ស្ដាប់ដែរទេហេសួរសិនពីព្រោះខ្លាចបងប្អូនមកចំនួននោះគាត់កោតទោសមកអង្គពុកប្រាជ្ញយើងថាយើងចេះតែចាក់សំលេងពួកប្រឆាំងកេងលោបងប្អូនកើការភ័ន្តច្រឡំណែវាមានអញ្ចេះទៅទៀតតែតាសវណ្ណបានធ្លាប់និយាយហើយថាតាសវណ្ណមិនភ្លើពេកឡើយតាសវណ្ណអាចចាក់សំលេងរបស់យេហូវ៉ាគឺសំលេងណាដែលវាមានប្រយោជន៍ដល់សង្គមជាតិទើបខ្ញុំចាក់ចង់ស្ដាប់អត់ឆ្លើយបើមិនចង់ទេអានឹងបាច់ចាក់និយាយគ្នាចេះព្រោះអារឿងនឹងសំខាន់ណាស់ណាបើខ្ញុំមិនចាក់គេថាខ្ញុំលាបពណ៌យេហូវ៉ាដោយអាមួយបាញ់វាកមិនវាថាអត់បានការអាតាសវណ្ណបានតែព្រុសអញថាអូខេឥឡូវឯងចង់ដឹងថាតើការព្រុសរបស់អញនេះពិតឬមិនពិតចង់ស្ដាប់អត់គាត់តែកមិនតែចង់មកបានឲ្យតែមានភាគរយច្រើនថាចង់ស្ដាប់ខ្ញុំចាក់ជូនព្រាមព្រោះធ្វើម៉េចអានឹងសំណពររបស់ពលរដ្ឋចង់ស្ដាប់មែនចង់អស់លោកណាមកកោលទោសតាសវណ្ណអានឹងចាំគិតទៀតណោះអឺតែខ្ញុំគិតថាត្រូវតែស្ដាប់ឲ្យច្បាស់ថាយេហូវ៉ាអីគេនឹងពិតជាបានសុំឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះមេតាមេតាបើកច្រកឲ្យគាត់ចរចាផងមិនត្រឹមតែប៉ុណ្្នឹងទេយេហូវ៉ាថែមទាំងបានខ្លែងពាក្យមួយម៉ាត់លួងលោមលួងលោមអានឹងភាសានឹងបើនិយាយឲ្យមែនតើគេហៅថាភាសាត្រពោកអវាក៏ស្ដាប់ណាសុំទោសណាភាសាលើកតម្កើងនិងយកចិត្តណាដល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៀតថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសុំមេត្តាណាបើធ្វើតែកិច្ចការនឹងឲ្យតែបានមែនណាតាមសំណូមពររបស់គាត់ឲ្យតែគាត់បានចូលស្រុកមែនណាប្រជាពលរដ្ឋខ្មែរនៅតែបោះឆ្នោតឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដល់ដែរណែដល់ប៉ុណ្ណឹងទៀតហ៎អឡូស្ដាប់អូខេតោះនេះដូច្នេះខ្ញុំសូមជម្រាបជូនទៅលោកហ៊ុនសែនវិញដោយក្តីគោរពដោយក្តីសូមឲ្យមានការអនុញ្ញាតគោរពក្នុងនាមយើងជាខ្មែរដូចគ្នាតែខ្ញុំមិនមែនគោរពនឹងការដឹកនាំរបស់លោកទេខ្ញុំគោរពក្នុងនាមយើងជាខ្មែរដូចគ្នាដើម្បីគោរពនេះគឺដើម្បីឲ្យយើងស្ដាប់សំឡេងសង្គមស៊ីវិលអីថាឲ្យគណៈបកទាំងពីរនឹងជជែកគ្នាទៅយើងខ្ញុំទៅដើម្បីជជែកគ្នាតែមិនឲ្យមានការគោរពគ្នាទៅវិញទៅមកមានការទំនុកទុកចិត្តឮដែរទេគឺគាត់អង្វរឲ្យលោកនាយករដ្ឋមន្ត្រីឲ្យស្ដាប់គាត់ទៅគាត់ចង់មកជជែកគ្នាមិនមែនមកចាក់ទេឃើញទេស្ដាប់ដល់ទៀតហ៎ហ៎មិនដល់ទៀតក៏បាននេះដូច្នេះខ្ញុំសូមជម្រាបជូនទៅលោកហ៊ុនសែនវិញដោយក្តីគោរពដោយក្តីសូមឲ្យមានការអនុញ្ញាតគោរពក្នុងនាមយើងជាខ្មែរដូចគ្នាតែខ្ញុំមិនមែនគោរពនឹងការដឹកនាំរបស់លោកទេខ្ញុំគោរពក្នុងនាមយើងជាខ្មែរដូចគ្នាដើម្បីគោរពនេះគឺដើម្បីឲ្យយើងស្ដាប់សំឡេងសង្គមស៊ីវិលអីថាឲ្យគណៈបកទាំងពីរនឹងជជែកគ្នាទៅយកខ្ញុំទៅជជែកគ្នាតែមិនឲ្យមានការគោរពគ្នាទៅវិញទៅមកមានការទំនុកទុកចិត្ត
យើងខ្ញុំទៅដើម្បីចោះចែកគ្នាឮដែរទេអាហ្នឹងទៅវាជារឿងពិតអាហ្នឹងទៅជាបេះដូងពិតរបស់ពួកអាដៃឆ្កែប្រឆាំងឥឡូវវាចេញការពិតមកអញ្ចឹងឥឡូវធ្វើម៉េចបងប្អូនបងប្អូនថាល្បិចកញ្ជ្រោងយីកញ្ជ្រោងឈ្មោលអាហ្នឹងវាបងអាហ្នឹងតាមអារម្មណ៍បងប្អូនតែចំពោះអង្គពុកប្រៃរបស់យើងនេះគឺជាសំឡេងពិតសំឡេងពិតនេះបានន័យថាវាចេញពីបេះដូងបានន័យថាអ្វីដែលវាចង់នោះគឺវាអត់តែចង់មកវាដឹងថាខ្លួនវាមកមិនឈ្នះគេទេមកប្រើហិង្សាស្អីមកលើកគ្នាបាតកម្មស្អីមកលើកគ្នាបះបោស្អីវាដឹងសមត្ថភាពគ្នាវាថាវាអត់ទៅរួចអើយបងប្អូនហើយបងប្អូនតើវាអាងស្អីគ្នាអត់មានអាងស្អីទេអត់ទៅមិនរួចទេទៅមិនរួចទេគ្នាដឹងថាខ្លួនឯងគ្មានសមត្ថភាពទៅរួចតែចេះតែស្រែកដើម្បីឲ្យបងប្អូនស្ដាប់ទៅថាវាពួកវានឹងគ្រាន់បើណែតែដល់ថ្ងៃហ្នឹងវាធ្លាយការពិតអញ្ចឹងវាធៀបពិតគឺវាអត់គ្រាន់បើទេគឺវាសុំចោះចាវាលើកដៃសុំណាបងប្អូនណាអនុគ្រោះឮទេអានេះបើយើងនិយាយអំពីការប្រដាល់នៅលើសៃវៀនប្រដាល់គឺអ្វីណ៎ណាឆ្លើយទៅគឺជាទង្វើអីសម្រាប់អ្នកប្រដាល់ច្បាប់ប្រដាល់នៅលើសៃវៀនប្រកួតប្រដាល់ទាំងសេរីទាំងវៃអង់គ្លេសក៏ដល់គេហៅស្អីគេហៅបោះកសែងសអានឹងនិយាយគ្នាឲ្យវាច្បាស់យាយពីពីតបងអូសត្វតាមោនចេះមកចុកសត្វតាកំឡុងមហាជនដូចហ្វីលីពីនស្អីណាអីណាអូហ៊ុនសែននឹងត្រូវតែចាប់ខ្លួនហ៊ុនសែនឲ្យបាននឹងត្រូវដេញហ៊ុនសែននឹងឲ្យចេញពីប្រទេសនេះហើយប្រគល់ទ្រព្យសម្បត្តិទីងទួចទៅរស់នៅណារស់ទៅគេនឹងឡើងគ្រប់គ្រងប្រទេសនេះម្ដងវាសិតតែគេនឹងមកបដូរអីណែរបបនឹងចេញសិតតែគេនឹងមកបដូរអីណែស្ដាច់នឹងចេញរៀបចំចាត់តាំងស្ដាច់ថ្មីស្អីណាផេះអានឹងគេហៅថាបោះកន្សែងសមែនទេអត់ពោះឲ្យទឹកនឹងវាបោះកន្សែងសចាំបើវាត្រូវច្រើនពេកហើយវាត្រូវកញ្ចប់មាត់ផងវាត្រូវក្បាលពោះផងកែងផងជង្គង់ផងហើយរឿងអីមិនបោះកន្សែងសដូចខ្ញុំលើកខាងដើមអឺរ៉ុបគេអត់គ្រប់ត្រអាមេរិកគេអត់គ្រប់ត្រថៃគេអត់គ្រប់ត្រអញ្ចឹងពាក្យថាសហគមន៍អន្តរជាតិគ្រប់ត្រម៉ែវានៅណាអត់មានអាហ្នឹងឯងកែងផងចកុងផងកញ្ចប់មាត់ផងហើយទៅណាមិនបោះកសែងសហ្នឹងហើយគេហៅថាបោះកសែងសក្រោយពេលដែលត្រូវប្រនំឃើញសមត្ថកិច្ចគេយាមគេកានគេរៀបចំហើយដល់ឡមកក្នុងស្រុកណាគេអត់ខ្វល់គេប្រកាសអអំបុកអំទូកអេណាកកកខេងអញថាអូវិវរអញ្ចឹងសង្គ្រាមនេះគឺមានតែបោះកសែងសហ្នឹងហើយគេហៅថាបោះកសែងសសុំចុះចាញ់ឃើញទេសុំចុះចាញ់បាត់និយាយឲ្យខ្លីគឺពាក្យថាសុំចុះចាញ់ត្រង់បើបងប្អូនយល់មិនខ្ញុំមិនដឹងទេអាហ្នឹងស្រេចតែបងប្អូនទៅចុះព្រោះអាហ្នឹងរឿងវាអញ្ចឹងហើយណានៅមានរឿងមួយទៀតហ៎នេះនៅមានយេហូវ៉ាហ្នឹងណានៅមានស្លោបង្អែមមួយចានហើយលឹកចង្គង់លើកឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៀតស្អីគេសុំចុះចាញ់ហើយលើកចំនួនមួយចំនួនភាសាមួយដែលគួរឲ្យអាណិតគឺស្អីគេ
ចំនួននយោបាយមួយដើម្បីលួងចិត្តស្អំចិត្តលោកនាយករដ្ឋមន្ត្រីគឺអ្វីគឺជូនពរឲ្យលោកនាយករដ្ឋមន្ត្រីបានជាប់ឆ្នោតបន្តទៀតប្រជាពលរដ្ឋខ្មែរនឹងបោះឆ្នោតជូនសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យតែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនព្រមឲ្យពួកគេចូលស្រុកដោយមិនបាច់ជាប់គុកជាប់ច្រវាក់គោដៅវានៅកន្លែងនេះឥឡូវស្ដាប់ខ្ញុំតែនិយាយឡើងបើថាបបាក់អតាសវណ្ណអត់អាផោះតាងហ្នឹងវាមិនកើតនេះស្ដាប់ហ៎គេសូមជូនទៅដល់លោកហ៊ុនសែននេះជាឱកាសបើសម្រាប់ទៅជូនទៅដល់លោកហ៊ុនសែនបង្ហាញជូនទៅប្រទេសជាតិជាអ្នកដឹកនាំដែលអនិច្ចអសូរដល់ពលរដ្ឋយើងជាអ្នកដឹកនាំដែលមិនខ្លាចអំណាចប្រជាពលរដ្ឋប្រជាពលរដ្ឋលោករបស់ឆ្នោតជូនលោកហ៊ុនសែនបើសិនហើយនឹងលោកហ៊ុនសែននឹងក្រុមគ្រួសារអាចបន្តបានក៏ឥឡូវឮអត់ឃើញគាត់ថាឲ្យតែយល់ព្រមឲ្យពួកគាត់អាចវិលចូលស្រុកខ្មែរសុំរួមរស់ជាមួយនឹងសង្គមខ្មែរកុំឲ្យមានទោសមានបីវាយខ្នោះវាយគ្នាដាក់គុកដាក់ច្វាក់ពួកខ្ញុំបាទនាងខ្ញុំណាសុំអាយអីទេប្រជាពលរដ្ឋនឹងបោះឆ្នោតជូនសម្ដេចនឹងក្រុមគ្រួសារសម្ដេចឲ្យបន្តអំណាចទៀតលឺឬមិនលឺហើយក៏ចង់ស្ដាប់ម្ដងទៀតចង់តែចាក់ឲ្យស្ដាប់ម្ដងទៀតកុំនិយាយថាគាត់ឈួតណាយាយនេះឆ្លាតណាស់បន្តិចទៀតយើងនឹងប្រឹក្សាគ្នាយើងនឹងពិភាក្សាគ្នាថាតើតើយេហូហើយនឹងមេកំៃរបស់វានោះអាមេកំៃចង្រៃជាតិនោះវាចង់បានអីអពិតប្រកបឥឡូវស្ដាប់កន្លែងនឹងទីទៀតណាពួកកន្លែងនឹងសំខាន់ណាស់ណាបង្អែមមួយចានគេហៅថាបង្អែមនយោបាយយល់ដែរទេស្ដាប់ពីសូមជូនទៅដល់លោកហ៊ុនសែនមានជាឱកាសបើសម្រាប់ទៅជូនទៅដល់លោកហ៊ុនសែនបង្ហាញជូនទៅប្រទេសជាតិជាអ្នកដឹកនាំដែលអនិច្ចអសូរដល់ពលរដ្ឋយើងជាអ្នកដឹកនាំដែលមិនខ្លាចអំណាចប្រជាពលរដ្ឋប្រជាពលរដ្ឋលោករបស់ឆ្នោតជូនលោកហ៊ុនសែនបើសិនហើយនឹងលោកហ៊ុនសែននឹងក្រុមគ្រួសារអាចបន្តបានក៏លឿនអាចបន្តបានអូខេចាក់បានពីរដងហើយអាមុននោះក៏ពីរសារអានេះក៏ពីរសារអេសារអញ្ចឹងហើយបើមិនចាក់ឲ្យបងប្អូនដឹងហើយបើមិនយកមកឲ្យបងប្អូនពិចារណាយើងធ្វើមិនដឹងការពិតនៃជីវិតនយោបាយសភាពការនយោបាយវាប្រែប្រួលពីមួយថ្ងៃទៅមួយថ្ងៃគឺវាអញ្ចឹងហេអាឡូគិតអីមើលបងប្អូនជួយពិចារណាក្នុងអស់គ្នាមកគិតអីឥឡូវអូខេយើងនិយាយវល់ថៃក្រោយបន្តិចនិយាយពីរឿងសម្ដីចាស់របស់ពួកវាវិញវាថាម៉េចរំលឹកសម្ដីពួកវាពួកអាអស់ហ្នឹងពួកអាចង្រៃជាតិនៅក្រៅប្រទេសហ្នឹងដឹងវាស្រែកថាម៉េចទេទី1រឿងកូនដៅធំបំផុតដែលខ្ញុំចាប់អារម្មណ៍ហើយខ្ញុំចង់យកមកពិភាក្សាក្នុងពេលនេះគឺវានិយាយថាចេះវាថាវានឹងមករំដោះប្រទេសនេះជូនប្រជាពលរដ្ឋខ្មែរវិញមានបងប្អូនណាឮសំដីពួកវាពោលបែបនេះដែរទេឆ្លើយដល់នេះសួរមែនតើពួកកន្លែងសំខាន់ម្ដងទៀតវាធ្លាប់ប្រើប្រាស់ពាក្យថាវានឹងលើកគ្នាមករំដោះប្រទេសនេះជូនប្រជាពលរដ្ឋខ្មែរវិញជូនពួកវាណោះវាប្រើពាក្យថាយើងទៅប្រទេសយើងវិញវាប្រើពាក្យហ្នឹងពួកនៅសប្រាំងពួកនៅអាមេរិកណា
វាថាវាមករំដោះប្រទេសខ្មែរដើម្បីយកទៅឲ្យពួកវាធ្លាប់ឮអញ្ចឹងវាស្រែកអញ្ចឹងគ្រប់បាតកម្មទាំងអស់គ្រប់សម្ភារទាំងអស់វានិយាយអញ្ចឹងមែនឬមួយក៏មែនបានឮតែអត់ថាបានឮខ្ញុំបានឮពេញតាជាអញ្ចឹងបានន័យថាម៉េចបានន័យថានៅក្នុងចិត្តរបស់ពួកវានោះវាបានវាយតម្លៃថាប្រទេសខ្មែររាល់ថ្ងៃនេះគឺមិនមែនជាបោះរបស់ពួកយើងដែលនៅក្នុងស្រុកនេះទេគឺរបស់ពួកវាមិនអញ្ចឹងវាថាយើងនាំគ្នាទៅផ្ទះយើងវិញយើងនាំគ្នាទៅប្រទេសយើងវិញដើម្បីទៅយកប្រទេសយើងមកវិញហ៎អញ្ចឹងហ៎អានេះមិនអញ្ចឹងត្រឹមត្រូវអត់អញ្ចឹងបានន័យថាពួកយើង16លានអ្នកដែលកំពុងតែអាស្រ័យរស់នៅក្នុងមាតុភូមិយើងនេះពួកយើងមិនមែនជាម្ចាស់ប្រទេសនេះទេគឺពួកវាដែលនៅតស៊ូឯក្រៅប្រទេសឯណោះទើបជាម្ចាស់ប្រទេសនេះពីព្រោះវាចង់មករំដោះពីពួកយើងយកទៅធ្វើជាកម្មសិទ្ធិរបស់ពួកវាម្ដងអានេះវាចង់បដូរប្លង់រឹងអានេះនិយាយគ្នាឲ្យច្បាស់ហ៎និយាយគ្នាឲ្យច្បាស់អាចំណុចហ្នឹងចង់ឲ្យបងប្អូនពិចារណាកាលដែលប្រទេសកើតសង្គ្រាមវិវក់វារត់ចោលប្រទេសនេះវាថាប្រទេសនេះសាហាវខូចខើណាស់វាថាប្រទេសនេះកុម្មុយនីសផ្ដាច់ការប្រទេសនេះអត់មានបាយស៊ីទេប្រទេសនេះហូរតាទឹកស្អាតផឹកមិនបានផងអញមិនរស់នៅអត់បានអញត្រូវតែរត់ចោលប្រទេសនេះបានវានាំនេះទៅអស់វាទៅកើតកូនវាទៅពូនចៅនៅពេញអាមេរិកពេញអូស្ត្រាលីពេញបារាំងឥឡូវដល់តែពេលយើងកសាងប្រទេសបានជឿនលឿនដូចអ្វីដែលខ្ញុំបានរៀបរាប់បងប្អូនខាងដើមឥឡូវនេះក៏ស្រាប់តែវាប្រកាសថាវានឹងវិលមកប្រទេសវាវិញវាទៅចេះឆ្កយហើយវាថាវានឹងមករំដោះយកប្រទេសវាវិញអញ្ចឹងយើងទៅណាអញ្ចឹងយើងនេះឥឡូវនិយាយសួរបងប្អូនវិញនិយាយពួកយើងនេះ16លានអ្នកដែលកំពុងតែរស់នៅក្នុងប្រទេសនេះយើងទៅជាស្អីទៅឥឡូវនេះវារំដោះយកប្រទេសវាប្រទេសយើងនឹងយកទៅឲ្យវាវិញវាថាវាអញ្ចឹងក្នុងន័យអញ្ចឹងណាបងប្អូននយោបាយណាយើងពិបាកនឹងទទួលយកបានណាពិចារណាបន្តិចទៅហើយភាសាអញ្ចឹងមិនមែនអង្គប្រោកប្រាជរបស់យើងចេះតែលាបពណ៌ទេគឺវាពិតជាស្រែកអញ្ចឹងមែនតែមកពីបងប្អូនអត់ចាប់អារម្មណ៍យើងអត់ចាប់អារម្មណ៍ណាណីរបស់វាអញ្ចឹងមែនឬមួយក៏មិនមែនឆ្លើយរឿងអីវាត្រូវទៅនាំគ្រៀបវាឆ្ងាញ់ឲ្យវាប្រើពាក្យថាយើងវិលត្រឡប់ទៅប្រទេសយើងវិញយើងត្រឡប់ទៅផ្ទះយើងវិញដើម្បីទៅរំដោះយកប្រទេសរបស់យើងយកមកឲ្យខ្មែរវិញអញ្ចឹងចាស់ពួកយើងរងថ្ងៃនេះមិនមែនខ្មែរទេអីហ៎ហើយចាស់ពួកអញ6ដល់10លាននៅក្នុងប្រទេសនេះអញមិនមែនជាម្ចាស់ប្រទេសទេឬអីអញសួរហែងទៅឆោតយេពួកអស់នេះវ៉េះហែងក៏សំបើមែនហ៎យើងទទួលជាអត់បានទេមែនទេបងប្អូនអោះអេអមែកអីបងថាអញនឹងស្អីគេហ៎16លានអ្នកដែលនៅព្រំពេញរាល់ថ្ងៃហ្នឹងអញទៅជាសัตว์អីទៅហើយបងដេញអញទៅណាវាថាពួកវាមកដើម្បីរំដោះប្រទេសនេះវាថាវាមកចូលយកផ្ទះវាវិញវាទៅអញ្ចឹងឆ្កុយកាលពេលវាមានអាសន្នវារត់ចោលផ្ទះហ្នឹងបាត់ហ្នឹងផ្ទះហ្នឹងបើកុំតែមានម្លែងក្បាលពួកយើងទាំងអស់គ្នានៅខំស្មៅការពារផ្ទះនេះការពារមាតុភូមិនេះការពារប្រទេសនេះស្មានបានដល់រាល់ថ្ងៃហ្នឹងក៏ដោយមកអផេះយីអាស្អីគេនេះតែនិយាយឲ្យរឿងហ្នឹងឡើងចាំតាជេរម្រៃវាបងប្អូនស្មាតោះអឺហើយវាអញ្ចឹងថាមកទៅវៃមែនតាអេក៏សំបើមែនហ៎បាទអានោះនិយាយគ្នាឲ្យច្បាស់លាស់ខ្ញុំនៅមានរឿងច្រើនទៀតតែឥឡូវទុកស្អែកខ្លះឥឡូវនេះមកបានហើយម៉ែអើយម៉ង9កន្លះហើយលំបួតពោះអ៊ូចអ៊ូចហើយ
ណែកុំលេងជាមួយអង្គពួកប្រាជ្ញយើងនិយាយគ្នាឲ្យច្បាស់លាស់កុំលេងសើចចូលចិត្តទេអាលេងសត្វម៉ាក់ចឹងចឹងយីពួកអាចង្រៃអស់នេះយើងមិនអាចទទួលយកបានទេខ្ញុំគ្រាន់តែចង់ជំរាបបងប្អូនចឹងបើបងប្អូនណាទទួលយកបានក៏ទទួលទៅតែក្នុងនៃនយោបាយពាក្យហ្នឹងវាទៅអញ្ចឹងហើយអាហ្នឹងវាថាវាមករំដោះប្រទេសនេះដើម្បីយកប្រទេសវាវិញវាថាអញ្ចឹងវាថាវាមកវាមកយកប្រទេសវាវិញទៅឯងអាអ្នកយើងនៅក្នុងនេះមិនមែនម្ចាស់ប្រទេសហ្នឹងផងមិនវិវរទៅហើយមិនកើតទេគេលេងនយោបាយគេអត់និយាយពាក្យអញ្ចឹងអញ្ចឹងទេកុំភ្លើពេកពួកអាភ្លើនិងពួកមីភ្លើអញបង្រៀនពួកឯងតិចតិចចោះហើយនិយាយអញ្ចឹងអញ្ចឹងអត់រួចពីមាត់អញទេអញនឹងបកស្រាយទៅច្រកហ្នឹងហើយគេអត់និយាយអញ្ចឹងទេពីគូនណាស់តែហើយយើងនិយាយហើយយើងនឹងចូលប្រទេសវិញយើងរួមដៃគ្នាខ្មែរនិងខ្មែរកសាងប្រទេសជាតិណែម្នាក់ម្ដាយមួយជើងទៅបងប្អូនចេះមួយចុះពីរទៅអានឹងទាំងគេទាំងយើងចេះតែមានមនោសញ្ចេតនាខ្លះហើយយេអានេះវាមកវាថាវាមករំដោះប្រទេសវាហ្មងវាលេងសត្វម៉ាក់អញ្ចឹងអញ្ចឹងហើយធ្វើម៉េចហាវីវយលេងសត្វម៉ាក់អញ្ចឹងអញ្ចឹងវីវយអត់កើតទេណាអូខេហើយហើយអឺរឿងមួយទៀតចោះបើមិនចាក់ទៅមិនកើតលោកសេរីកសលបាទបងប្អូនប្រកាសជាស្គាល់ឥឡូវស្ដាប់លោកសេរីកសលតិចទេម្ដងមួយនាទីផងគាត់និយាយពីរឿងអាដេញដែរអាវិលចូលស្តុកដល់ដែរហើយគាត់និយាយហ្នឹងគឺយើងធ្លាប់និយាយយូរហើយគាត់ទៅនិយាយដូចជាផឹកមិញដល់សមិញនៅ ABC រ៉ាឌីយ៉ូអាចារ្យ A ខាងអាចារ្យ A ហ្នឹងហៅលោកសេរីកសលទៅសម្ភាសមិនសម្ភាសទេទៅថាមានមតិជានយោបាយអញ្ចឹងណាគាត់ថាតើពេលអានឹងយើងបានលើកហើយអារឿងបាត់ដៃទី3ហ្នឹងតើរាំងស៊ីចូលស្រុកខ្មែរអាចងប់អាចងប់បានណាប៉ែវពួកអា sniper ហ្នឹងហើយអាយពួកសេរីកសលអត់ហ៊ាននិយាយចំទៅខ្ញុំទេខ្ញុំនិយាយខ្ញុំថាពួកអា CA បាញ់ឯងចោលមកបាញ់រាំងស៊ីមួយចោលហ្មងដើម្បីបង្កើតចលាចលស្រុកខ្មែរវាអាចអញ្ចឹងវាអញ្ចឹងណារឿងហ្នឹងមិនស្រួលទេណាន េះស្ដាប់សេរីកសលនិយាយតិចតែគាត់សុំទប់ទៀងស្ដាប់មែនតើគាត់និយាយរឿងដដឹកនេះអូអូលោកនៅគណៈបពប្រជាជនក៏មានសមាជិកាគេ4 5លានអ្នកដែរក៏និយាយថាខ្មែរទាំងអស់មែនទេគេមានលោកខាងសំអតីតសង្គមក៏មានអ្នកគាំទ្រលោកណាក៏និយាយមកតែគណៈបពប្រជាជនគេមានសមាជិកគេដែរតើប្រមាណអ្នកតើជាពិសេសត្រូវប្រយ័ត្នបាយបាត់ដៃទី3បាត់ដៃទី3ដើម្បីមានឈាមទោះមកលើរដ្ឋបាលណាទីរកកំពុងមានបញ្ហាអ្នកទី3ចូលមកអបមាតាមអ្នកនោះមកមានបញ្ហាអីបងអាចារ្យអីលើកពីពឹកមិញចាស្នៃប៊ឺមួយមកពីណាឬក៏មានពីណាប្រឡប់មកអាកភ្លើងគេកញ្ចាស់ដាក់អ្នកដែលថាចង់ចូលស្រុកទាំងប៉ាំងរឿងច្បាស់ជារដ្ឋថាពិបាកច្បាប់ថាពិបាកគឺមានតែមួយយ៉ាងគត់គឺអនុវត្តច្បាប់ណាអនុវត្តច្បាប់អនុវត្តបានប៉ុណ្ណាគឺប៉ុណ្ណឹងឆ្លងកាត់ការពិបាកមិនធ្វើប៉ុណ្ណឹងអូខេនេះលើខ្លះៗបើយើងផ្សំទៅកុំឲ្យតាសវណ្ណហ្នឹងព្រោះប្រាច់តែម្នាក់ឯងពេកអេលោកស្រីកសលហ្នឹងនឹងសិតតដៃគូខ្លាំងជាមួយនឹងអដែងរាំងស៊ីជំនន់តាំងពីអដែងណែជំនន់អដែងណែអាណត្តិទី1នឹងស្រីកសលហ្នឹងឯងនៅពុនទីបិចជាមួយរាំងស៊ីហ្នឹងអូខេឥឡូវសុំគោរពលាប្រិយមិត្តត្រឹមប៉ុណ្ណឹងហើយយើងនៅសេះសល់រឿងច្រើនទៀតតែដោយសារតែពេលវេលាខ្ញុំបាទនេះគឺថាហេវបាយនិយាយថងចឹងដល់ផងទៅបាទឥឡូវនេះរមូតពុះគុកគុក